អញថាមែនមែនអញថាមែនមែនអញស្អប់ណាស់ពួកអាក្មេងក្មេងតែឆ្លើយគេវាយហើយហើយមកប្រហើនប្រហើនដាក់ពូម៉ៅឲ្យទៅមិនរួចអូនណាណាសួរថាឯងនឹងស្អីគេអាអាចដោះពីលើអាអាអាពិបាកនិយាយចុយចេះវិញខាននិយាយយូរយើងប្រាំវគ្គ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 មិនទេអាអាផលិតដោះពីអាចគោឯងចុយចាំមើលអានេះវាឆ្លើយណាបងប្អូនមួយមួយអស់គ្នាក្មេងវាឆ្លើយមែនតើវាមកឆាតប្រវល់ពូបាញ់វាវាយសិតតែពូម៉ៅបាញ់កាកពូម៉ៅបាញ់ដេកអាចអីចឹងណាគាត់ថាពូម៉ៅវាខានលេងយូរហើយមិនដែលបានប៉ះកុំព្យូទ័រមិនទេបាទឥឡូវហ្នឹងក៏តឡើងមកវិញដាក់ឲ្យចូលក្បាលមួយតែម្ដងបាញ់ដាក់សពឲ្យទៀតពូម៉ៅឆ្លើយក្មេងពូអត់ទេពូមិនមិនមិនមែនជាមនុស្សកាយសាហាវទេបាទអីយ៉ាស់បែកក្បាលរបស់វាវិញនេះភ្លេចភ្លេចខ្លួនបែកក្បាលរបស់វាបណ្ដោយតែយើងថាមិនមែននេះទេគឺមិនជាមនុស្សកាយអីទេអញ្ចឹងតាប្រហែសវាយហើយតែឆ្លើយវាយហើយយ៉ាឥឡូវហ្នឹងគឺវាដល់ជុំទី6ណាជុំទី6ចាំមើលយើងចង់ដឹងថាអ្នកណាចេះអ្នកណាចាញ់ពូថាវាមិនចង់ទេពួកអាក្មេងប៉ុន្តែក្មេងវាអត់មានស្គាល់ចាស់ទេបែកក្បាលខ្ទេចតែម្ដងឃើញទេហើយហ្នឹងទឹកដៃទឹកដៃទៅមានលេងហើយចុះបើបើបើលេងយូរនេះឃើញទេក្បាលទឹកដៃសេរីចាស់អូនមិនមែនអីសេរីទៅក្មេងលេង Free Fire ថ្មីថ្មីនេះទេចង់ចង់និយាយចឹងហើយបើមានគីឡូខ្លាំងលោតមកលោតមកខមមិនក្នុងក្នុងវីដេអូហ្នឹងមកអត់ខ្លាចទេចង់និយាយចឹងសេរីចាស់មិននិយាយតែកតបតបកពីកពីអីណាឲ្យក្មេងមើលងាយអត់ទេចង់និយាយចឹងពូម៉ៅស្គាល់ទេសេរីចាស់ Free Fire